ជំរាបសួរបងប្អូននេះគឺជាហាងឆេកមាសនៅថ្ងៃទី4ខែមីនាឆ្នាំ2023ហាងឆេកមាសនៅក្នុងថ្ងៃនេះមាសឡើងរហូតដល់$225នៅក្នុងមួយជីយើងឃើញថាវាមានសភាពក្រាន់បើដែរហើយចំនួននៃការទិញមាសហ្នឹងនៅក្នុងឆាតរបស់វាយើងឃើញថាការទិញមាសក៏មានការកើនឡើងខ្លាំងដូចគ្នាដែរតម្លៃគិតជាអោនគឺ$1856នៅក្នុងមួយអោនតម្លឹងគឺ$2256.16ក្នុងមួយតម្លឹងហើយនេះគឺជាឆាតរបស់វាតទៅជាមួយថ្ងៃនេះគឺបានបិទទីផ្សារត្រឹមនេះហើយប៉ុន្តែរៀបនឹងបិទទីផ្សារក៏យើងឃើញរបានៃការទិញមាសហ្នឹងក៏មានកម្លាំងខ្លាំងការឡើងខ្លាំងផងដែរបន្ទាប់ពីបញ្ហាសេដ្ឋកិច្ចមួយចំនួននៅមិនទាន់មានឃើញសញ្ញានៃការដោះស្រាយដូចជាបំណុលរបស់សហរដ្ឋអាមេរិកមិនទាន់មានការបញ្យល់នៅឡើយតាមរយៈអ្នកស្រីយ៉ាឡាន់ដែលក៏បាននិយាយថាគាត់នឹងផ្ដល់ការបញ្យល់ទាក់ទងជាមួយនឹងបញ្ហាបំណុលហើយរឿងផ្សេងទៀតយើងឃើញថា Fed នឹងដំឡើងអត្រាការប្រាក់រហូតដល់6%តាមការវិភាគនឹងព្យាករណ៍របស់ពួកសេវិទូម្សិលមិញមានការប្រជុំមួយនៅប្រទេសចិនហើយអ្វីដែលគេឃើញនៅក្នុងនោះគឺការកម្រើកឡើងវិញនៃសេដ្ឋកិច្ចរបស់ប្រទេសចិនដែលមានការកើនឡើងមួយចំនួនហើយអ្វីដែលជាទិសដៅក្នុងការកំណត់របស់ប្រទេសចិនទី1គឺការធ្វើឲ្យ GDP របស់ខ្លួននឹងកើន5%ជាមួយនឹងការផ្លាស់ប្ដូរនៅមន្ត្រីរបស់ក្រសួងការបរទេសថ្មីក្នុងការផ្ដល់នៅតំណែងតំណងសារជាថ្មីជុំវិញពិភពលោកដើម្បីស្ដារនៅសេដ្ឋកិច្ចរបស់ខ្លួនឬក៏វិស័យការទូតតែម្ដងក្រៅពីការកើនឡើងនៃសេដ្ឋកិច្ចហ្នឹងក៏មានរបាយការណ៍តាក់ទងជាមួយនឹងប្រទេសចិនដែលបានត្រូវបានគេសង្ស័យថាមានការទិញដូរមាសនៅចំនួនច្រើននៅក្នុងខែកុម្ភៈប៉ុន្តែមិនទាន់ចេញរបាយការណ៍ទេគេអាចនិយាយថាប្រហែលជាចំនួនទ្វេគុណនៃចំនួនដែលខ្លួនបានទិញនៅក្នុងខែមករានៅក្នុងខែមករាប្រទេសចិនបានទិញមាសនៅពេលដែលធ្លាក់ចុះហ្នឹងគឺរហូតដល់15តោនសរុបមាសដែលប្រទេសចិនទិញចូលនៅក្នុងឆ្នាំ2022នេះគឺមានរហូតដល់1343តោនគឺមាសដែលខ្លួនបាននាំចូលដើម្បីធ្វើជាទុនបម្រុងរបស់ខ្លួនហើយនៅក្នុងដើមឆ្នាំ2023នេះក៏នឹងមានចំនួនច្រើនផងដែរនេះគឺជាអ្វីដែលកើតឡើងចំពោះមាសតាក់ទងជាមួយនឹងលុយដុល្លារវិញគឺចាប់ផ្ដើមខ្សោយតែម្ដងដែលគេបានធ្វើការព្យាករណ៍ថាដុល្លារហាក់គ្មានឥទ្ធិពលនៅក្នុងឆ្នាំ2023នេះទេចំណែក FED ក៏មិនមានឥទ្ធិពលដូចគ្នាដែរតាក់ទងជាមួយនឹងការនិយាយអំពីសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកទោះបីជាម្សិលមិញមានរបាយការណ៍មួយចំនួនចេញមកឃើញថាសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកបន្តនៅភាពប្រក្រតីក៏ដោយប៉ុន្តែអ្វីដែលយើងឃើញបច្ចុប្បន្ននោះគឺជារឿងបំណុលរបស់សហរដ្ឋអាមេរិកដែលមិនទាន់បានដោះស្រាយមិនទាន់បានលើកចេញហើយជាមួយនឹងការប្រើប្រាស់លុយដុល្លារទៅលើក្នុង trading នឹងមានការធ្លាក់ចុះខ្លាំងចំណែកឯការប្រមាននោះគឺមានច្រើនតែម្ដងម្សិលមិញតាក់ទងជាមួយនឹងក្នុងមន្ត្រី Fed នឹងដដែលក៏មានការប្រមានពីមន្ត្រីរបស់ខ្លួនផងដែរទៅលើការដំឡើងអត្រាការប្រាក់ដល់កំហុកនៅក្នុងឆ្នាំ2023ដែលនឹងអាចឡើងរហូតដល់6%នោះនឹងធ្វើឲ្យវិបត្តិសេដ្ឋកិច្ចមានបញ្ហាឬក៏មិនអាចដោះស្រាយបញ្ហា inflation គឺអតិផរណាបានឡើយចុងក្រោយយើងមានវីដេអូមួយតាក់ទងជាមួយនឹងការនិយាយអំពី inflation ដែលគេបាន focus ទៅលើការដំឡើងអត្រាការប្រាក់របស់ Fed 6% នៅក្នុងពេលឆាប់ៗហើយតើតើជាមួយនឹងដំណើររបស់មាសវិញបងប្អូនខ្ញុំសូមជម្រាបថាពេលនេះដូចជាមានការកើនឡើងហើយថ្ងៃច័ន្ទចូលមកវិញមាសក៏មានការកើនឡើងដូចគ្នាផងដែរសូមស្ដាប់វីដេអូដកស្រង់មួយពី Bloomberg One of the microeconomic foundations here is just as one example, oversupply solves oversupply. And to carry it over, Dr. Terry Weissman was with us with Macquarie earlier, and he said high inflation can solve high inflation. Oliver Chen at TD Cowen published moments ago that he observes Costco seeing, finally, food disinflation. In America, does high inflation solve high inflation? It could on the supply side, but on the demand side, what we're seeing is this lingering imbalance between labor demand and labor supply, and that will not be solved by high inflation. That becomes the wage price spiral that the Fed so greatly fears, where high inflation leads to even higher inflation. So for the Fed, I don't think simply standing by the wayside and allowing natural markets to clear itself will be a long-term solution. Do you think it's realistic that the Fed could get to 6% in a Fed funds rate? Absolutely.
That has been our longstanding call for the terminal rate. Absolutely. Okay. So at what point do they sort of signal that to markets? Because that is significantly above where the market has retraced to, and we have seen a big repricing this week. What kicks them up to that level? Well, I think they're slowly making their way, but they don't want to overpromise in terms of the terminal rate if, in fact, inflation does show market improvement. But given the fact that the market and the Fed consistently underestimates the sticky nature of inflation, what we've seen is the Fed consistently revise higher their forecast, now 230 basis points higher than that initial forecast in March of last year.